អញនោះអ្នកមានអំណាចរំលោភយកដីចំណៃទុនលេតើអំណាចបាក់ពួកប៉ិទ្ធជាធំជាងច្បាប់ប៉ិទ្ធមិនមែនដែរឬទេ បច្ចុប្បន្នទួជារីរដ្ឋថាភិบาลបានធ្វើការកែទម្រង់ប្រព័ន្ធគ្រົບក្រងរដ្ឋបាលយ៉ាងស៊ីជម្រៅសម្ដៅធ្វើយ៉ាងណាឲ្យប្រព័ន្ធរដ្ឋបាលត្រូវបានផ្ដោតភៀបយុទ្ធធរសុក្រិតមិនលំអៀងនឹងប្រព័ន្ធរដ្ឋបាលទាំងអស់នៅកម្ពុជាត្រូវតែអនុវត្តនីតិរដ្ឋក៏ប៉ុន្តែបទួជារីរដ្ឋថាភិบาลខិតខំយ៉ាងណាក៏ដោយ ក៏ប្រព័ន្ធរដ្ឋបាលថ្នាក់ក្រមជាតិនិងថ្នាក់ជាតិមួយចំនួននៅតាមមិនតាន់មានភាពសុក្រិត100%ដែរយោងតាមសេចក្តីរីការច្បាស់ការមួយពិភូមជ្រោយអំពលសង្កាត់ក្បាលកោះខណ្ឌច្បារអំពើរាជធានីភ្នំពេញមានក្រុមអ្នកមានអំណាចមានលុយនិងបកពួកបានកົບខិតគ្នាជាមួយមន្ត្រីពករលួយធ្វើសកម្មភាពចាក់ដីរំលោភយកដីចំណីទុនលេរាប់សប់ម៉ែត្រស្របពេលដែលរីករដ្ឋថាភិบาลកំពុងមកមៀញញឹកក្នុងការទប់ស្កាត់ virus corona ឬ covid-19 ដែលកំពុងវាយលុកក្នុងប្រទេសកម្ពុជាសេចក្តីរាយការណ៍បានបន្តថាកាលពីថ្មីៗនេះ local អភិបាលខណ្ឌច្បារអំពើបានចាប់រថយន្តនិងគ្រឿងចាក់ ជាច្រានគ្រឿងដែលធ្វើសកម្មភាពរំលោភយកដីតុនឡេក្នុងកាយរំលាយកូនកោះស្ថិតនៅភូមិជ្រោយអំបិលសង្កាត់ក្បាលកោះខណ្ឌច្បារអំពៅរាជធានីភ្នំពេញយកទៅរះសាទុកនៅសាឡាខណ្ឌប៉ុន្តែមិនបានប៉ុន្មានផងស្រាប់តែឃើញលោកអភិបាលខណ្ឌច្បារអំពៅរូបនោះដោះលែងដោយមិនដឹងមូលហេតុសេចក្តីរាយការណ៍បានបន្តថាគេបានដឹងថាមានអ្នកមានអំណាចមានលុយរត់ការទំណេញតំណងលោកអភិបាលខណ្ឌច្បារអំពៅដើម្បីដោះលែងរថយន្តនិងគ្រឿងចក្រ អ្នកអស់នោះវិញប៉ុន្តែគេមិនដឹងថាអ្នកមានអំណាចនោះត្រូវចំណាយអស់ប៉ុន្មានទេទៅលោកអភិបាលខណ្ឌរុំនោះគេថ្ណោដើម្បីដោះលែងរថយន្តនិងគ្រឿងចាក់ជាចរានគ្រឿងនោះសេចក្តីរាយការណ៍នេះបានបញ្ជាក់ទៀតថាករណីលោកអភិបាលរូបនេះបានដោះលែងរថយន្តនិងគ្រឿងចាក់នោះវិញត្រូវបានគេសង្ស័យថាដោយអំណាចបាក់បោចខ្សែស្រឡាយធំជាងច្បាប់ តើបធ្វើឲ្យលោកអភិបាលខណ្ឌច្បារអំពៅមានការភ័យខ្លាចមិនហ៊ានបន្តខាត់រថយន្តនិងគ្រឿងចក្រនឹងຈັດការតាមនីតិវិធីព្រោះខ្លាចអស់មុខដំណែងនឹងទោសនីតិមតិខ្លះបានដាក់ការសង្ស័យថានេះប្រហែលជាលោកអភិបាលខណ្ឌច្បារអំពៅបានទទួលផលប្រយោជន៍ពីក្រុមឈ្មួញហើយមើលទៅបានជាលោកអភិបាលខណ្ឌដោះលែងរថយន្តនិងគ្រឿងចក្រ បែបនេះស្របពេលដែលប្រទេសកម្ពុជាកំពុងរងនឹងការវាយប្រហារពីไวรัส كورونا ឬ COVID-19 ហើយប្រជាពលរដ្ឋកម្ពុជាកំពុងប្រឈមនឹងបញ្ហាសេដ្ឋកិច្ចដូចនេះត្រូវបានគេសង្ស័យបញ្ tham ថាប្រហេតជាលោកឪពុកអាពិบาลខណ្ឌច្បារអំពៅស្វែងរកផលចំណេញពីការខ្វាត់រថយន្តនិងគ្រឿងចក្រនេះមតិសាធារណៈបានរិះគន់ផងដែរថារាជរដ្ឋាភិបាលកម្ពុជាតែងតែប្រកាសថា រាជរដ្ឋាភិបាលនិតិរដ្ឋមិនលំអៀងហើយសម្តេចហ៊ុនសែនតែងតែប្រកាសអភិក្រមទី5សម្រាប់ការអនុវត្តលើមន្ត្រីខិលខូចមន្ត្រីអសកម្មមន្ត្រីបករលួយប៉ុន្តែបើទោះបីជាអភិក្រមទាំង5និងប័ណ្ណបញ្ជីរាជរដ្ឋាភិបាលដាក់កំហិតយ៉ាងណាក៏ដោយក៏អំណាចបពួកខ្សែស្រឡាយនៅតែមិនខ្លាចញុយញើតបន្តិចណាឡើយជាពិសេសគឺจนបាត់ប្រាអំណាចរំលោភយកដីចំណីទន្លេសមុទ្របឹងបួរទាំងឡាយសិក្ដីរីកាបានបន្ថែមថា រហូតមកដល់ពេលនេះលោកឪពុកម្តាយខណ្ឌច្បារអំពើនៅមិនបានឲ្យក្រុមឈ្មោះតុជរិតកាយយកអាចដីចេញពីទីលេថែមទាំងអនុញ្ញាតឲ្យជូនខលខូចនោះដាំដ ाम ឈើលើដីទីលេដែលជូនតុជរិតបានរំលោភយកនោះថែមទៀតផងហើយទាំងអនុញ្ញាតឲ្យក្រុមឈ្មោះកាយរំលែកកូនកោះរបស់រដ្ឋទៀតក្នុងនោះក៏មានការលើកឡើងថាការដោះលែងរថយន្តដឹកដីនិងគ្រឿងចាក់របស់លោកឪពុកម្តាយខណ្ឌច្បារអំពើដូចនេះប្រហែលជារីករាត់ថាពិបាល ត្រូវការថាក់វិការចាំបាច់ដើម្បីប្រយុទ្ធប្រឆាំងជាមួយវីរុសកូវីដ -19 ហើយម ਿਲ ទៅបានជាលោកអភិបាលខណ្ឌច្បារអំពៅដោះលែងរថយន្តនិងគ្រឿងចាក់ឲ្យมันកឹតអំពីការរំលោភបំពានយកដីចំណីទុនលេបែបនេះជុំវិញបរិមាណខាងលើអង្គភាពយើងព្យាយាមដំណាក់តំណងសុំការបំភ្លឺពីលោកអភិបាលខណ្ឌច្បារអំពៅមិនតวนបាននៅឡើយទេនៅពេលនេះសូមអរគុណ